បាទសួស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំថ្ងៃនេះបាទអញ្ចឹងវីដេអូនេះគឺសម្រាប់បងប្អូនដែលទើបតែនឹងរៀនកាត់សក់ថ្មីហើយថ្ងៃនេះខ្ញុំនឹងមករៀនបងប្អូនពីរបៀបកាត់សក់ម៉ូដ PM អញ្ចឹងម៉ូដ PM គឺមានច្រើនបាទច្រើនតម្រងម៉ូដ PM ខ្លះគឺគេឈូសជើងសក់ខាងក្រោមនេះគឺសហើយPM ខ្លះគេឈូសស្រមោលរៀងនៅខ្មៅហើយចំពោះម៉ូដនេះគឺខ្ញុំទុកស្រមោលរៀងខ្មៅបាទខ្មៅក៏មិនខ្មៅប្រមាណបាទសក៏មិនសប្រមាណអញ្ចឹងរបៀបកាត់ម៉ូដសក់នេះគឺយើងត្រូវប្រើតំណប់អញ្ចឹងបងប្អូនថ្មីបងប្អូនប្រើតំណប់ទៅបាទប្រើតំណប់ពីលេខធំបាទពីលេខធំមកលេខតូចមកបាទអញ្ចឹងយើងធ្វើស្រមោលដំបូងបាទកាត់ដំបូងគឺយើងធ្វើស្រមោលឲ្យរាងខ្មៅសិនទៅបាទដើម្បីយើងងាយស្រួលកែបើបងប្អូនចេះស្ទាត់ហើយបងប្អូនអាចឈូសបាទតំណប់ខ្លីមកយកតំងក៏បានបាទអញ្ចឹងនេះគឺវីដេអូនេះគឺខ្ញុំប្រាប់ពីរបៀបកាត់ចំពោះបងប្អូនថ្មីហើយនឹងបងប្អូនអត់ទាន់ចេះបាទចឹងម៉ូដនេះគឺយើងរុញពីក្រោមទៅបាទហើយតំណប់នេះបាទគឺតំណប់យើងប្រើតំណប់លេខ2បាទខ្ញុំប្រើតំណប់លេខ2បាទអញ្ចឹងយើងឈូសមួយជុំទៅបាទហើយឈូសពីក្រោមនេះគឺឲ្យឡើងទៅដល់លើបន្តិចដើម្បីងាយស្រួលយើងកាត់ខាងលើមកវាស៊ីគ្នាបាទអញ្ចឹងម៉ូដ PM គឺភាគច្រើនគេកាត់បាទខាងលើហ្នឹងរាងជ្រុងបន្តិចប៉ុន្តែកាត់រាងជ្រុងនេះទៅអាស្រ័យទៅលើម្ចាស់ហើយនឹងអាស្រ័យទៅលើទម្រង់ក្បាលដែរទម្រង់ក្បាលខ្លះគឺទម្រង់ក្បាលមូលសក់បាទសក់វារៀបគឺយើងមិនអាចកាត់ទម្រង់ម៉ូដ PM ជ្រុងបានទេអញ្ចឹងយើងកែទម្រង់ម៉ូដ PM ជ្រុងដែរប៉ុន្តែវារាងមូលបន្តិចកាលណាបងប្អូនកាត់សក់ដែលទម្រង់ក្បាលខាងលើហ្នឹងរាងសំប៉ែតគឺកាត់ពិបាកចេញជ្រុងអញ្ចឹងការកាត់ចេញជ្រុងគឺយើងអាស្រ័យទៅលើទម្រង់ក្បាលហើយនឹងទៅលើម្ចាស់ដែលគាត់ស្រឡាញ់ជ្រុងអញ្ចឹងគឺយើងយកទុកឲ្យរាងជ្រុងបាទអញ្ចឹងហើយខ្ញុំប្រើនេះគឺប្រើតំណប់សិនបាទប្រើតំណប់លេខ2ហ្នឹងគឺខ្ញុំប្រើមួយជុំបាទអញ្ចឹងបងប្អូនថ្មីបងប្អូនប្រើតំណប់ទៅគឺងាយស្រួលរុញទៅវាស្មើល្អបាទអញ្ចឹងខ្ញុំធ្វើកាត់សក់ម៉ូដនេះគឺអត់ឲ្យសខ្លាំងពេកទេអញ្ចឹងខ្ញុំប្រើតំណប់លេខ2សិនបាទដើម្បីប្រាប់បងប្អូនពីរបៀបប្រើតំណប់បាទអញ្ចឹងយើងប្រើតំណប់រួចហើយចាំយើងប្រើតំណប់លេខតូចទៀតបាទធ្វើឲ្យជើងសក់ខាងក្រោមហ្នឹងវាស្ដើងវាស្មើមើលទៅវាម៉ត់ស្អាតបាទបាទអញ្ចឹងយើងខាងមុខនេះយើងតម្រឹមបាទសក់មុខនេះកុំឲ្យវាធ្លាក់ផុតចិញ្ចើមខ្លាំងពេកកាលណាធ្លាក់ផុតចិញ្ចើមតម្រងសក់ខាងលើនឹងខ្លាំងពេកគឺយើងបាទយើងកាត់ខាងលើទៅវាអត់សូវស៊ីអញ្ចឹងយើងបាទយើងប្រើតំណប់ក្រាស់ទៅបាទចំហៀងនេះគឺយើងប្រើតំណប់ក្រាស់កាលណាយើងរុញទៅវានៅប៉ោងចំហៀងអញ្ចឹងយើងប្រើក្រាស់បាទសិតបាទទ្រាប់កាត់ឲ្យស្មើឡើងលើដើម្បីយើងកាត់ពីលើមកគឺស្មើគ្នាបាទចឹងបើបងប្អូនដែលចូលមកថ្មីបងប្អូនមិនទាន់ចុច Subscribe បងប្អូនជួយចុច Subscribe ផងបាទព្រោះបងប្អូនខ្លះគាត់បានទស្សនាវីដេអូខ្ញុំហើយគាត់អត់ទាន់ចុច Subscribe អញ្ចឹងបងប្អូនខ្លះក៏គាត់បានចុចអញ្ចឹងខ្ញុំសនំពរបងប្អូនជួយចុច Subscribe ផងបាទដើម្បីទទួលបានវីដេអូថ្មីពី Channel យើងខ្ញុំបាទចឹងខាងលើនេះយើងសម្រួលក្រាស់ទៅបាទសម្រួលក្រាស់ខាងលើនេះគឺយើងអត់ប្រើតំណប់កន្ត្រាយទេបាទយើងប្រើក្រាស់នេះគឺយើងដើម្បីឲ្យខាងលើហ្នឹងវារួមកុំឲ្យវាចេញបាទចេញខាងហ្នឹងវាប៉ោងកាលណាយើងទុកប៉ោងខ្លាំងពេកមើលទៅវាមើលទៅវាអត់សមបាទអញ្ចឹងបងប្អូនសម្រួលខាងរួចហើយបងប្អូនកាត់លើបាទកាត់លើនេះគឺយើងប្រើបាទយើងប្រើកាន់ក្រាស់អញ្ចឹងបាទទប់កាត់ចំណុចកណ្ដាលក្បាលមកបាទឲ្យស្មើបាទកន្ត្រៃអីគឺយើងកាត់បាទកាន់កន្ត្រៃហ្នឹងគឺយើងកាន់ពីលើដៃយើងបាទយើងដាក់កន្ត្រៃហ្នឹងគឺនៅលើដៃបាទអត់កាន់ពីក្រោមទេអត់កាន់ពីក្រោមដូចយើងឈូសឡុងសុងធម្មតាទេបាទចំពោះកាត់ខាងលើគឺកន្ត្រៃគឺភាគច្រើនគឺខ្ញុំកាន់បាទខាងក្រោមកន្ត្រៃដៃខ្ញុំហ្នឹងបងប្អូន
bà chẳng khang lơ ní cứ dương giờ riêng trong bẩn tạch bà hơi sầm áo crom ní cứ riêng nơi khmai nhưng mà toàn sợi tiệt tỉ trong cắt khang lơ rúi ban trong sầm rùa khang crom bà cắt giờ riêng khang lơ rúi thấy ban chứ chu khang crom ní oi sầm áo vì riêng bà riêng clay bà chẳng dương sợi thương mấy ơi vì smart khang lơ nướng bà smart hơi sợ khang một ní dương sạch bà sạch vì là mình tạch máu bà sạch vì là máu rối cạp bà sợ nào đại vén cái dương cạp chào tới bà ní cái hai tham một về âm sầm màu bà trường sợ sầm màu bà trắng một về âm khác cái rôn khang crom ní cứ cái ở tục sầm màu thế cái chu bà chu khang crom nướng so từ mòn bột ốn bà trắng khang kháng dương sầm rùa thì tới bà lấy những praknat lệnh mùi bà ní trong praknat lệnh mùi bà đám bay rùm lên trường crom ní oi mơ tới việc mọt bà chẳng cana dương rôn tận họp lên pi đầm bông nắng việt toàn mọt tế hơi trường sợ nắng cô việt toàn mà đại chẳng việt được mà đồng đó pi cana dương rôn tận họp lên mùi tiết cứ mơ tới việc mà hói trường sợ nắng về mọt bà nên ngày bông ôn ba bông ôn là trong bàn cần trai đôi cần trai khi nhông bông cát bông ôn ai tẹt tướngឬcomment màu khi nhông bán bà ai comment khang chrome video nứng là bày tẹt tướng ai tính bà cần trai ní cứ tầm lại thu thay tế bà hỏi con độc hiệp nó cứ pra bà trong puột mó cứ khi nhông cát bà cắt trong bà cắt ban bà đọc ba từ đọc ba chiêng bà bảo bông ôn là cắt lươn tới cắt đọc ba chiêng bà chẳng cái trái ní cứ con đập hiệp lọ bà hỏi một với một hỏi sầm lệ ngạt lọ bà hỏi một với từ chẹt bà chẳng bông ôn ai tình bán bà vì nhom cả bán bà hỏi cặp nhá khi ai nhá bông ôn mà cục mà pay pram khai còng bà chẳng bao bông ôn là trong bán bông ôn tẹt tường máu bà lấy dương bà ấy khi nhom pra lấy cả lá môi tiết bông ôn hỏi cần trai ní cứ là o bà là o miên lấy cả lá bà lấy cả lá ní cứ sầm ráp rùm ly chương sọ nó ngồi mọt khlang bà chẳng dương pra lấy cả lá ní đầm bay ở chương sọ ní vì rất tài mọt bà nên ấy một về ấm bà cứ là cái nạ một về âm sầm màu đấy cứ nhom cắt là cái nạ bài này bà miên chụp nói qua hát có số mà chia sẻ phóng hai bà bông ôn bà cho lo tròn ná ai comment bà chui này nòm phong bà